ជំរាបសួរអ្នកគ្រូខ្ញុំឈ្មោះកែវកញ្ញាណាអាយុ4ឆ្នាំ រៀននៅ រៀននៅសាលាវិសាលភាព ថ្ងៃសុក្រ ថ្ងៃសុក្រ ទី25 ទី ខែមេសា 25ខែមេសា ឆ្នាំ ឆ្នាំ 2025 2025 កិច្ចការផ្ទះ កិច្ចការផ្ទះ ចូលកូន ចូលកូន សរសេរ សរសេរ ចំនួនលេខ ចំនួនលេខ តាមរូបភាពខាងក្រោម តាមរូបភាពខាងក្រោម និងផាត់ពណ៌ និងផាត់ពណ៌ ឲ្យបានត្រឹមត្រូវ ឲ្យបានត្រឹមត្រូវ អញ្ចឹងលក់លេខមកខ្លះអានណា លេខ ទៀតមក 0លេខ1លេខ2លេខ3 ចា លេខ4 ចា លេខ5 អ អរគុណអ្នកគ្រូ ជុំ ជំរាបលាអ្នកគ្រូ។